យហើយគ្នាយើងថ្ងៃនេះព្រីភ្លើងចេញ event ថ្មីបងប្អូនប្រុសស្រីលេងចាប់ផ្នាំងគ្នាបដ ாய் មិនណាយឲ្យព្រីភ្លើងលេងមកក្បាច់ទីកថាផ្អើពិភពលោកបដ ாய் ប្រិមិត្តព្រីភ្លើងឲ្យចេញ event នេះមកកថា event នេះចាប់ផ្នាំងគ្នាវិណាចាប់ក្រោយគេគឺអត់បានទេមើលឥឡូវលួចលុយម៉ែទៅចាប់ផ្នាំងគេដែរមើលបានអត់វៃអូបានឡើយជួយបានឡឡមែន ពុកដេញគេ ណាណាជឿណា ស្ពីនធំតែ នេះនេះអាព្រួយ ណាណាណា នៅក្រោមនៅក្រោមនៅក្រោមឆ្អល់មិញ អាក្រៃចាប់122ពេជ្រ122ពេជ្រ ហ្នឹងមែន អឺ អា ដាប់ឡងទាំងអស់មែន 20 20 20 អោតតតតអឺគេចាប់បាត់ អឺគេ អឺអស់បាត់អឺអត់តាន់គេអញអត់ដឹងកន្លែងហ្នឹងហ្នឹងហើយនៅក្នុង event មួយហ្នឹងក៏ថាពិបាកចាប់មែនតើប្រិមិត្តព្រីភ្លើងហើយដោយសារតែមួយទូមាន player ចាប់ចំនួន50នាក់ហើយនៅក្នុងចំណោម player 50នាក់ហ្នឹងបើសិនជាមាន player ណាមួយចាប់ចូលខោអាវហ្នឹងហើយគឺថាมันអាចចាប់បានទៀតទេយើងអាចចាប់បានប៉ុន្តែយើងអាចចាប់ចូលឈុតទេអ្នកគ្នាដោយសារតែមាន player មួយគាត់ចាប់យកទៅបាត់ហើយដូចទូមួយនេះអញ្ចឹងទូមួយនេះគឺនៅសល់តែតកជាមួយនឹងបារ៉ែតពីរដើមទេគាត់ខ្លាំងមែនតើគឺថាខ្ញុំ random បានអាទូនេះគឺថាគេចាប់ឡើងអស់ហើយហ្នឹងអ្នកគ្នាសល់តែរបស់អត់ប្រយោជន៍ទេរបស់ល្អគឺថានៅសល់បារ៉ែតពីរដើមអញ្ចឹងហើយខ្ញុំមកផ្សងសំណាងយកបារ៉ែតប្រហើយ បានកបោ free នេះកបោ បោបដែរនោះអឺស្គីទុះធំញញំហីអូ អូអូមួយបានបារ៉ែតមក អឺ អូអូ Oh my god ហើយនៅពេលដែលយើងចាប់បានរបស់ល្អមួយដើមគឺថាព្រីភ្លើងនឹងដូរទូឲ្យយើងយើងនឹងទៅចូលទូថ្មីហើយទូនោះគឺថានៅសល់អាវមួយឈុតអញ្ចឹងហើយយើងមានឱកាសក្នុងការបានឈុតនេះរៀងច្រើនដែរអញ្ចឹងណាដោយសារតែសល់274 spin ទៀតឯណោះតែសួរថាប៉ណ្ណឹងឈ្នះគេអត់ទៅប្រកាសជាអត់ហើយមនុស្សមិនតែសំណាងផង អឺគេ អឺអស់បាត់អឺអត់តាន់គេហើយបើសិនជាអ្នកគ្នាចង់ដាក់ពេជ្រដើម្បីចាប់ event ហ្នឹងអីអ្នកគ្នាកុំភ្លេចជាមួយនឹង PNT Diamond Store ចាំមកក៏រ៉ាដាក់ page គាត់ឲ្យនៅខាងក្រោម comment។